មានមន់ក្បាលធំពីរសម្បុកកំពុងប្រយុទ្ធគ្នាដើម្បីដណ្ដើមយកទីធ្លានៃផ្ទះរៀងខ្លួនបងធំចង់យកដីធំទៅកាន់ខ្លួនឯងប៉ុន្តែប្អូនទីពីរមិនព្រមឲ្យដោយនេះឡើយដូច្នេះការឆ្លោះប្រកែកគ្នារវាងក្រុមមធ្យមនិងម៉ៃម៉ាងបានបំលែងទៅជាការប៉ះទង្គិចដោយកម្លាំងដើម្បីធ្វើឲ្យគ្រួសារប្អូនទីពីរចុះចាញ់ទាំងស្រុងគ្រួសារបងធំបានបង្កើតកាំភ្លើងដីមួយដើមប៉ុន្តែគ្រួសារប្អូនទីពីរមិនមែនជាកង្កែបខូបង្កងឡាយ៉ុងពួកគេត្រឡប់មកវិញហើយបង្កើតកាំភ្លើងធំជាងមុនដូច្នេះការប្រៀបប្រដូចអាវុធដែលគ្មានទីបញ្ចប់បានចាប់ផ្ដើមឡើងរវាងគ្រួសារទាំងពីរអ្នកធ្វើធំខ្ញុំធ្វើធំជាងអ្នកធ្វើធំជាងខ្ញុំធ្វើធំជាងទៀតក្នុងពេលដំណើរគ្នាភាគីទាំងពីរបានធ្លាក់ចូលទៅក្នុងការប្រកួតប្រជែងមិនចប់មិនហើយប៉ុន្តែទោះមានអាវុធច្រើនយ៉ាងណាក៏ដោយមានអ្នកណាម្នាក់ហ៊ានបាញ់មុនឡើយពួកគេត្រឹមតែសម្លឹងមើលគ្នាតាមជញ្ជាំងទីធ្លាហើយបរិយាកាសតឹងតែងខ្លាំងណាស់នៅពេលនោះមានមន់មួយដែលមិនអាចអត់បានដោយសារការចង់ដឹងវាលួចបង្ហាញក្បាលចេញយ៉ាងស្ងាត់ដើម្បីមើលថាអ្វីកំពុងកើតឡើងនៅភាគីខាងទៀតមិននឹកស្មានថាវាត្រូវបានវាយប្រហារដោយផ្លែពេញប៉ោះមួយភ្លាមបែបនេះសង្គ្រាមរវាងភាគីទាំងពីរបានផ្ទុះឡើងភ្លាមគ្រួសារបងធំបានបាញ់មុនដើម្បីគ្របដណ្ដប់មន់ដែលកំពុងវាយលុកទៅមុខប៉ុន្តែគ្រួសារប្អូនទីពីរមិនខ្លាចបង្ហាញភាពទន់ខ្សោយឡើយហើយបានផ្ញើរក្រោះមួយទៅប៉ះមន់ដែលកំពុងរត់មកមន់មួយឃើញថាគ្មានផ្លូវគេចទេមិននឹកស្មានថាអ្វីដែលបាញ់ចេញពីបំពង់គឺជាដបស្រាក្រហមមួយអ្វីដែលចម្លែកជាងនេះទៀតគឺគ្រាប់បាញ់ដែលមន់បាញ់ចេញត្រូវបានថ្មដែកស្រូបត្រឡប់វិញការវាយប្រហារនេះគ្រាន់តែជាការសម្ដែងមិនបង្កការខូចខាតអ្វីឡើយក្នុងពេលដំណើរគ្នាគ្រួសារប្អូនទីពីរបានផ្ញើយន្តហោះចម្បាំងមួយភ្លាមមិននឹកស្មានថាបន្ទាប់ពីត្រូវវាយប្រហាររាងកាយវាអាចរួញនិងពង្រីកបានបន្តិចម្ដងដោយសមត្ថភាពនេះវាអាចទប់ទល់នឹងការវាយប្រហារទាំងអស់ប៉ុន្តែបន្ទាប់ពីរួញវាបានរត់ទៅទីផ្ទុយហើយបុកទៅលើទីតាំងខ្លួនឯងបង្កការរញ្ជួយចលាចលនៅកន្លែងកើតហេតុសង្គ្រាមបានផ្ទុះឡើងយ៉ាងខ្លាំងភ្លាមមេកងមន់របស់គ្រួសារប្អូនទី2បានផ្ញើក្រុមមួយទៅស្លាប់ភ្លាមមន់មួយកាន់គ្រាប់បែកដោយមិនស្ទាក់ស្ទើរបន្ទាប់ពីបញ្ឆេះភ្លើងខ្សែវាបានចាប់ដៃជាមួយមេកងយ៉ាងតឹងរ៉ឹងបន្ទាប់មកវាបានរត់ទៅមុខដោយកាន់កាំភ្លើងបាញ់ចិត្តទៅកាន់ភីគីមខាងទៀតមន់នោះរត់ទៅមុខដូចជាចង់ស្លាប់មន់ភីគីផ្ទុយដែលឃើញសភាពនេះភ័យខ្លាចយ៉ាងខ្លាំងដល់ថ្នាក់បោះអាវុធចោលហើយរត់គេចខ្លួនមន់នោះត្រូវបានរុញចូលមុំជញ្ជាំងហើយញ័រខ្លាចគេគិតថាកំណាព្យឲ្យវីរភាពដ៏សោកសៅមួយចិត្តនឹងចាក់បង្ហាញមិននឹកស្មានថាគ្រាប់បែកបានឆេះតែប៉ុណ្ណោះភាពភ្ញាក់ផ្អើលដែលរំពឹងទុកមិនបានកើតឡើងឡើយទុយទៅវិញមន់ភីគីមខាងទៀតបានឡើងទៅវាចុះដល់ដីនៅពេលមន់ទាំងអស់កំពុងវាគ្នាយ៉ាងច្របូកច្របល់បងប្អូនទាំងពីរបានដឹងថាមានអ្វីមិនប្រក្រតីដូច្នេះពួកគេបានបោះស្លាប់ហើយរាយការណ៍អាសន្នទៅកាន់ស្ដេចព្រាបស្ដេចព្រាបមានការព្រួយបារម្ភខ្លាំងហើយដឹងថាបើបន្តទៅទៀតសង្គ្រាមនេះនឹងឆេះដល់ព្រៃទាំងមូលគាត់បានប្រមូលមន់មួយក្រុមភ្លាមបន្ទាប់ពីពិភាក្សាគ្នាយុទ្ធសាស្ត្រមួយបានកើតឡើងក្នុងចិត្តភ្លាមនៅពេលមន់កំពុងដឹកអាវុធចេញពីរូងព្រាបបានយកប្រអប់អំណោយពេញមួយពួកវាលួចចូលទៅក្នុងឃ្លាំងអាវុធរបស់ភីគីទាំងពីរពួកវាបើកសម្បកគ្រាប់បែកបង្ហូរម្សៅកាំភ្លើងចេញហើយដាក់ការដែលតំណាងឲ្យសន្តិភាពចូលទៅវិញពួកវាក៏បានបដូរគ្រាប់បែកដ៏ខ្លាំងគ្រាប់បែកអ៊ូស្មានដ៏សាហាវដោយបំពេញជាសូកូឡាស្ករគ្រាប់និងទឹកឃ្មុំផ្អែមបន្ទាប់ពីរៀបចំរួចរាល់មន់បានត្រឡប់ទៅឃ្លាំងដើម្បីយកអាវុធប៉ុន្តែពួកវាមិនដឹងថាមេឃក្នុងគ្រាប់បែកបានផ្លាស់ប្ដូរហើយនៅពេលគ្រាប់បែកហោះកាត់មេឃមន់ដែលត្រូវគេដាក់គោលដៅគិតថាជីវិតខ្លួនចិត្តបញ្ចប់មិននឹកស្មានថាគ្រាប់បែកបានបាញ់ចេញផ្កាមួយដែលតំណាងឲ្យសន្តិភាពតើមន់អាចចុះចាញ់ងាយបានដែរឬវាបានយកកាំភ្លើងបាញ់តបវិញភ្លាមប៉ុន្តែអ្វីដែលវាបាញ់ចេញគឺជាគ្រាប់សូកូឡាដែលរុំដោយស្ករគ្រាប់មន់យកមួយដាក់ចូលមាត់វាមិនបានបើកភ្នែករយៈពេលមួយផ្លែតពួកដែលចូលចិត្តបង្ករឿងក៏ត្រូវបានបញ្ឈប់យ៉ាងងាយស្រួលមិនត្រឹមតែត្រូវបានបាញ់ទឹកអប់ទេថែមទាំងត្រូវបានថាប់ផងដែរអ្វីដែលចម្លែកជាងនេះទៀតគឺបន្ទាប់ពីគ្រាប់បែកធ្លាក់វាបានដុសផ្កាមួយដែលតំណាងឲ្យសន្តិភាពប៉ុន្តែពេលគ្រាប់បែកមួយទៀតផ្ទុះក្លិនម្សៅពោតបានរាលដាលពេញទីសមរភូមិតើមន់ណាអាចទប់ទល់នឹងក្លិនឆ្ងាញ់បែបនេះបានអ្វីដែលគួរឲ្យអស់សំណើចជាងនេះគឺគ្រាប់បែកទេមួយពេលវាធ្លាក់វាបានលោតចេញដបទឹកដោះគោពីរបីមន់ដែលកំពុងត្រូវចាប់ត្រូវបានបំបើទឹកដោះគោនៅពេលនោះទីសមរភូមិដែលពេញទៅដោយផ្សែងបានផ្លាស់ប្ដូរទាំងស្រុងមន់ទាំងអស់បានក្លាយជាក្បាលតូចសប្បាយរីករាយមើលឃើញទិដ្ឋភាពសប្បាយនៅមុខខ្លួនមន់ពីរដែលកំពុងប្រយុទ្ធដើម្បីទីធ្លាបានភ្ញាក់ខ្លួនឡើងចុងក្រោយពួកគេសម្រេចចិត្តស្ថាបនាផ្ទះឡើងវិញជាមួយគ្នាចាប់ពីពេលនោះមកគ្រួសារបានរស់នៅរួមគ្នាយ៉ាងរីករាយនិងមានជីវិតរស់រវើក